រឿងទាំង5គួររៀនទម្លាក់ចេញប្រសិនបើចង់ឲ្យជីវិតរបស់យើងប្រសើរចាប់ពីថ្ងៃនេះតទៅទី1ព្យាយាមផ្គាប់ឲ្យត្រូវចិត្តមនុស្សគ្រប់គ្នាមែនទែនទៅនៅក្នុងដំណើរជីវិតរបស់យើងទោះបីយើងធ្វើល្អប្រពន្ធណាក៏ដោយមិនប្រកាសថាមនុស្សគ្រប់គ្នាត្រូវតែស្រឡាញ់និងគោរពឲ្យតម្លៃយើងនោះទេអ្វីដែលសំខាន់នោះយើងចូលកលែកមើលខ្លួនឯងថាទង្វើរបស់យើងអំពើរបស់យើងដែលធ្វើនឹងវាល្អសម្រាប់យើងល្អសម្រាប់គ្រួសារយើងហើយមិនប៉ះពាល់ទៅដល់ផលប្រយោជន៍អ្នកដទៃមានន័យថាទង្វើរបស់យើងមិនធ្វើឲ្យអ្នកដទៃឈឺចាប់ដោយសារយើងអានឹងហើយគឺជារឿងត្រឹមត្រូវគេស្រឡាញ់មិនស្រឡាញ់គេត្រូវចិត្តមិនត្រូវចិត្តគឺជារឿងរបស់គេមិនមែនជាបញ្ហារបស់យើងទៀតទេទី2ខ្លាចក្នុងការផ្លាស់ប្ដូរខ្លួនឯងប្រសិនបើចង់ឲ្យជីវិតយើងប្រសើរចង់ឲ្យជីវិតរបស់យើងរុងរឿងចូលរៀនបើកចិត្តទូលាយក្នុងការសិក្សារៀនសូត្រពីមនុស្សជំនាញខ្លួនរបស់យើងជាពិសេសរៀនបើកចិត្តទូលាយក្នុងការផ្លាស់ប្ដូរទម្លាប់ខ្លះទម្លាប់ខ្លាចទម្លាប់មិនហ៊ានធ្វើរៀនធ្វើវាបន្តិចម្ដងបន្តិចម្ដងដើម្បីឲ្យយើងមានភាពក្លាហានឲ្យយើងមានទំនុកចិត្តមានជំនឿជឿជាក់លើខ្លួនឯងជាងមុនទី3រស់នៅក្នុងអតីតកាលគណៈយើងចំណាយពេលវេលាច្រើនពេកក្នុងការគិតអំពីអតីតកាលដែរកន្លងទៅហើយមានន័យថាយើងនឹងបាត់បង់ធម៌ពលជាច្រើនក្នុងការធ្វើឲ្យបច្ចុប្បន្នយើងប្រសើរអតីតកាលដែរកន្លងទៅហើយយើងអាចផ្លាស់ប្ដូរវាបានតែរឿងដែលយើងអាចផ្លាស់ប្ដូរបានគឺបច្ចុប្បន្នភាពដើម្បីអនាគតរបស់យើងប្រសើរទីនេះមិនមែនមានន័យថាមិនឲ្យគិតអំពីអតីតកាលនោះទេប៉ុន្តែរាល់អតីតកាលទាំងឡាយណាដែរធ្វើឲ្យយើងឈឺចាប់ធ្វើឲ្យយើងបាក់ទឹកចិត្តយើងគួរតែកាត់បន្ថយខ្លះតែបើសិនអតីតកាលដែលយើងគិតទៅរឿងដែលកន្លងហើយដែលយើងគិតទៅធ្វើឲ្យយើងរីករាយធ្វើឲ្យយើងសប្បាយចិត្តជាការលើកទឹកចិត្តយើងអាចគិតបន្ថែមណាទី4បង្អាប់ខ្លួនឯងមើលស្រាលខ្លួនឯងនេះគឺជាទម្លាប់មួយដ៏អាក្រក់ដែលតែងតែលើកសរសើរអ្នកដទៃហើយមិនស្រឡឹងមើលខ្លួនឯងមិនឲ្យតម្លៃខ្លួនឯងនៅក្នុងដំណើរជីវិតរបស់យើងរឿងរ៉ាវខ្លះមិនប្រកាសថាយើងធ្វើត្រូវតែអស្ចារ្យគ្រប់រឿងត្រូវតែប្រសើរគ្រប់រឿងនោះទេប៉ុន្តែរឿងដែលយើងធ្វើហើយបើសិនមិនសូវល្អគួរតែប្រាប់ខ្លួនឯងថាថ្ងៃនេះយើងធ្វើបាន5ថ្ងៃស្អែកខ្ញុំនឹងធ្វើឲ្យបាន6ថ្ងៃនេះខ្ញុំធ្វើបាន7ថ្ងៃស្អែកខ្ញុំនឹងធ្វើឲ្យបាន8អញ្ចឹងរៀនផ្ដល់កម្លាំងចិត្តរៀនលើកទឹកចិត្តខ្លួនឯងខ្លះដើម្បីឲ្យយើងមានជំនឿជឿជាក់មានកម្លាំងចិត្តក្នុងការបន្តដំណើររបស់យើងដោយភាពរីករាយចំណែកទី5គិតច្រើនអត់ហេតុផលគិតហួសពីការពិតពេលខ្លះនៅពេលដែលយើងគិតរឿងរ៉ាវច្រើនពេកធ្វើឲ្យយើងបាត់បង់ធម៌ពលរឿងរ៉ាវច្រើនមានន័យថាម៉េចមានន័យថារឿងណាមិនគួរគិតក៏យើងគិតរឿងណាមិនគួរយកមកពិចារណាក៏យើងយកមកដាក់ក្នុងខួរក្បាលពិចារណាគ្រប់រឿងទាំងអស់បរានបានលើកឡើងថាគិតច្រើននិងបកាយគិតមានលក្ខណៈខុសគ្នាចូលបង្កើតទម្លាប់ធ្វើជំនួសបកាយគិតកុំបង្កើតទម្លាប់ធ្វើជំនួសគិតច្រើនតែគណៈគិតច្រើនអត់ហេតុផលគិតច្រើនហួសពីការពិតធ្វើឲ្យយើងទុកសោកធ្វើឲ្យយើងបាត់បង់ធម៌ពលអរគុណច្រើនសង្ឃឹមថាចំណុចទាំង5នេះនឹងជួយបងប្អូនឲ្យផ្លាស់ប្ដូរទម្លាប់នៃការរស់នៅផ្លាស់ប្ដូរទម្លាប់នៃការគិតដើម្បីឲ្យជីវិតប្រសើរទាំងអស់គ្នាអរគុណច្រើន។